យើងឃើញថាវិចិត្រករអាមេរិកម្នាក់មានសមត្ថភាពនៅក្នុងការគូរគំនូរទៅលើក្រដាសជូតដៃហើយមានលក្ខណៈស្រស់ស្អាតມັນគួរឲ្យជឿផងដែរយើងឃើញថាក្រដាសជូតដៃឬក៏ក្រដាសជូតមាត់នឹងវាទន់ហើយវាស្រួលនឹងរហែកចិត្តស្ដើង ក៏ប៉ុន្តែសម្រាប់វិចិត្រករវ័យ76ឆ្នាំគាត់ចាស់ណាវ័យ76ឆ្នាំគាត់ជាជនជាតិអាមេរិកគាត់មានឈ្មោះថាលោកខេនដែលម៉ាគាត់បានបង្កើតនៅទម្រង់សិល្បៈគំនូរដ៏អស្ចារ្យមួយបែបដោយការគូរគំនូរនៅលើក្រដាសជូតមាត់ចាតែស្ទើរតែពេញមួយជីវិតរបស់គាត់ហើយគាត់បានចំណាយទៅលើការគូរគំនូរក៏ប៉ុន្តែគាត់មិនដែលនឹកស្មានដល់ថាគាត់នឹងអាចបង្កើតស្នាដៃគំនូរនៅលើក្រដាសជូតដៃបែបនេះទេ ក៏ប៉ុន្តែថ្ងៃមួយនាពេលរសៀលចាគឺតាមប្រព័ន្ធមានបាវចៈថាថ្ងៃមួយពេលរសៀលល្ងាចកំឡុងខែមករាឆ្នាំ2013ហ្នឹងខណៈពេលដែលគាត់កំពុងតែរៀបចំបិទស្ទូឌីយោគាត់ក៏បានយកក្រដាសជូតមាត់មកជូតសម្អាតជក់និងកំបិតរបស់គាត់ពេលនោះហើយគាត់បានដឹងថាថ្នាំលាបមានភាពកាន់តែអស្ចារ្យនៅលើក្រដាសជូតដៃឬក៏ក្រដាសជូតមាត់ហើយមើលទៅគឺមានភាពស្វាហាប់ជាងអ្វីដែលគាត់ប្រើប្រាស់សម្រាប់គូរដូចសត្វដង ហើយដូច្នេះហើយគាត់បានប្រើប្រាស់នៅកំណត់នេះដែលគាត់យកគុណសម្បត្តិរបស់ក្រដាសជូតដៃដែលមានការជ្រាបនៅឆ្នាំបានល្អនោះគាត់បានយកមកធ្វើការវឹកហាត់គូររហូតបានជោគជ័យហើយរូបភាពដែលលោកអ្នកបានឃើញនេះបើសិនជាមិនប្រាប់ថាគូរលើក្រដាសជូតមាត់ឬក៏ក្រដាសជូតដៃនេះប្រហែលជាអត់ដឹងទេគាត់ថានៅលើផ្ទាំងគំនូរក៏ប៉ុន្តែនេះគ្រាន់តែជារូបដែលគេបានពង្រីកទេតែប៉ុន្តែរូបនេះសូមបញ្ជាក់ថាគូជារូបមួយសរសើរមែនទែន គូនៅលើក្រដាសជូតដៃចាត់ដល់វិចិត្រករវ័យ76ឆ្នាំរូបដែលរស់នៅក្នុងស្រុកអាមេរិក